ទុកក្នុងព្រះរាជបណ្ណាល័យលេខក53ទំព័រ68សម្ដែងថាព្រះបាទត្រសក់ផ្អែមបានឡើងសោយរាជនៅពុទ្ធសករាជ1834ត្រូវនឹងគ្រិស្តសករាជ1290ថ្ងៃ11កើតខែផល្គុនម៉ោង9ព្រឹកក្នុងព្រះជន្មាយុ70ព្រះវស្សាដោយព្រះរាជាអង្គនេះមានព្រះកិត្តិនាមល្បីរន្ទឺថាជាក្សត្រទ្រង់ទស្សពិតរាជធរប្រសើរថ្លៃថ្លានិងធ្វើឲ្យរស់ឡើងវិញនៅរតនវត្ថុទាំង5គឺព្រះកែវមរកតព្រះត្រៃបិដកគ្រឿងបញ្ចក្សត្រព្រះគ្រូបរោហិតទាំង7និងសម្ដេចព្រះអិនគោរពពិជ័យហោរាព្រមទាំងបានកសាងប្រាសាទបូជនីយដ្ឋានគេដំណើរជាច្រើនទើបផលិតកម្មយើងខ្ញុំរៀបចំជាខ្សែវីដេអូនេះឡើងសម្រាប់ជំនាញជនខ្មែរដែលស្រឡាញ់ចង់រសារការពារនៅវប្បធម៌ប្រវត្តិសាស្ត្រខ្មែរនិងសិក្សាស្រាវជ្រាវគ្រប់សម័យកាលតរៀងទៅណែម៉ាវីលឿនឡើងថ្ងៃរះខ្ពស់ណាស់ហើយក្រែងទៅមិនទាន់ពេលទៅបោះឆ្នោតណាព្រោះផ្លូវឆ្ងាយផងម្នៃទេអ៊ូវីរួចរាល់អស់ហើយអ៊ូវីឯងរៀបចំតែរទេះគោឲ្យហាយទៅណាអេកូនពុកកូនរៀបចំរួចអស់ហើយឲ្យកូនឯងចាស់ពុកអញ្ចឹងពុកយកទៅហើយណាពុកកំភ្លេចយកថ្នាំកំបោរមនុស្សស្លាប់ទឹកចាស់លោកតាបោះផងកាលពីមុនខ្ញុំឃើញខ្លះគាត់ចិត្តអស់ហើយណាពុកអើមិនអីទេពុកបានរៀបចំរួចអស់ទៅហើយណែពុកទៅរៀបចំចាំម៉ែឯងនៅទីមុនហើយណាឲ្យលឿនតិចឡើងហើយមីកទូចឯងកំភ្លេចទៅបេះផ្កាឈូកនៅក្រោយផ្ទះនឹងយកទៀនធូបមកឲ្យម៉ែផងចាទៅម្ដងនេះម៉ែមកជិះសុំឲ្យលោកតាបោះជួយទុះទាយតាគូប្រេងឯងនៅដល់ណាហើយនឹងសុំទឹកមុនឲ្យលោកប្រោះព្រំឯងឲ្យឆាប់មានប្តីនឹងគេទៅណានៅដល់ណាទៀតកូនគេមានប្តីអស់មកភូមិទៅហើយនៅតែឯងម្នាក់ឯងមិនដឹងស្អីទេម៉ែខ្ញុំមិនចង់បានប្តីបានអីទេមិនចង់បានយ៉ាងម៉េចតាបានចៃឯណាបន្តពូជនឹងគេបើពុកម៉ែកាន់តែចាស់ណាស់ហើយម៉ែផ្កាធូបទៀនខ្ញុំរៀបចំរួចហើយម៉ែប្រញាប់ទៅចាស់ណោះពុកចាំម៉ែនៅរទេះយូរហើយណែម៉ែវាអើយឲ្យលឿនតិចមកទៅហើយមកឲ្យចាំតិចទៅម៉ែតើកូនចាំម៉ែអើកទុយកុំភ្លេចមើលសារស្រូវផងណាព្រោះពុកហើយម៉ែទៅយូរតិចហើយថ្ងៃអាសិលទើបត្រឡប់មកវិញចាប់ពុកតែម៉ែអើយអើអើយអឺគេស្ពឹកណាស់អើណាតែម៉ែមកដល់ប្រឡេកខាងនោះទៀតអឺបងមេភូមិអ្នកសនខ្ញុំបិណ្ឌនេះគិតនាំគ្នាទៅវត្តណាហ្នឹងអូមិនបានទៅវត្តដូចគេដូចឯងទេគឺទៅអាស្រមរបស់ព្រះបន្ទុំតបោះទៀតហើយព្រោះធ្លាប់យកចង្ហាន់ទៅប្រគេនលោករាល់តែដងហើយលោកតែងតែប្រទានពរឲ្យបានសុខសប្បាយរកស៊ីរីចម្រើនបានគួរសមដែរណាបើអញ្ចឹងយើងគិតទៅអាស្រមព្រះបន្ទុំតបោះតែម្ដងទេព្រោះឮល្បីថាលោកតបោះហ្នឹងប្រកែណាត្រូវហើយអ្នកកែមយឿននេះអ្នកមិនដឹងទេខ្ញុំបានលឺមេតបចាស់ចាស់ក្នុងរាជការដំបងកញ្ញូងបាននិយាយថាព្រះបទុមតាបោះជាពុយពងអង្គស័ក្តិទៀតផងប្រហែលជាបែបនឹងទីដឹងបានជាព្រះអង្គមិនព្រមទៅបួសនៅវត្តលីឡំជាមួយព្រះសង្ឃឯទៀតអើប្រកាសជាបែបនឹងហើយ
គឺបន្ទាប់ពីដំបងក្រញូងបានជ្រេចរាជធ្វើគុតប្របាទចក្រពតិរាជជាព្រះបិតាព្រះបទុមកុមារដែលត្រូវជាបរិជ្ជបុត្រព្រះអគ្គមហេសីមួយអង្គនោះបានភៀសប្រកាយមកបួសជាមហាឥសីនៅភ្នំខ្ជុលនោះដោយសម្រេចប្រតិថាមិនវិលទៅសងសឹកឬទៅវក់វីជាមួយបញ្ហារីកបលាំងវិញជាដាច់ខាតហើយព្រះអង្គបដិញ្ញាថានឹងសាងព្រះភ្នួររហូតអស់មួយជីវិតដោយដាច់អហង្ការពីកាមកិលេសតណ្ហាទាំងពួងដំបងមឿនដឹងរឿងរ៉ាវនេះច្បាស់លាស់ណាស់ណោះអញ្ចឹងបានសំជាមេភូមិមែនព្រោះតែដឹងថាព្រះបទុមតបុកទ្រង់វិន័យធរសច្ចៈធរល្អបរិសុទ្ធឥតខ្ចោះបែបនេះហើយទើបខ្ញុំនាំប្រពន្ធកូនយកដង្វាយផ្សេងផ្សេងទៅថ្វាយព្រះអង្គម្ដាលខាងម្ដងណាទីណែអ្នកប្ដីមិញនេះទឿនខ្ញុំឥឡូវនៅបោបាច់ដំណើរទៀតថ្ងៃណាហើយណាចាំនិយាយអីតាមផ្លូវទៅល្មមចេញដំណើរហើយណាមែនហើយពីនេះទៅភ្នំខ្ចូលមិនចិត្តទេណាតែបងមិនភូមិបងទៅចាំខ្ញុំបងទៅតាមក្រោយព្រោះខ្ញុំចំណាំផ្លូវមិនសូវបានទេណាអូអញ្ចឹងហ៎បាទតាមក្រោយខ្ញុំមកណាបាទអញ្ជើញបងក្នុងឱកាសបុណ្យប្រជុំនេះខ្ញុំប្រកាសណាទាំងពីរគ្រួសារសូមយកចង្ហាន់មកថ្វាយព្រះបទុមតបងដើម្បីជាផល្លានុសង្ឃបញ្ជូនដល់បុព្វការីជនដែលបានចែកឋានទៅហើយនឹងសូមព្រះបទុមតបងជួយប្រោះព្រំទឹកមុនចេញមង្គលសូមឲ្យបានសុខសេរីក្នុងគ្រួសារតរៀងទៅអ្វីដែលអស់ញោមញាតប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចជាភិយោភពចុះនន្តិសន្តិបរังសុខខังសុខដតីក្រៅពីសេចក្តីស្ងប់មិនមានឡើយសាធុសាធុសាធុអឺអឺមិនមែនជាក្នុងឱកាសដ៏ប្រពៃនេះខ្ញុំព្រះករុណាសូមព្រះបទុមតបោះមេត្តាជួយប្រាញៀនរំពឹងកិតទោះទាយឲ្យកូនស្រីខ្ញុំព្រះករុណាឈ្មោះសារិកាដែលធ្លាប់បានមកទីអាស្រមហើយព្រះតបោះក៏ស្គាល់នាងដែរតាគូព្រៃនាងនៅដល់ណាទៅព្រោះនាងមានវ័យវឌ្ឍនាការកាន់តែច្រើនណាស់ទៅហើយចង់ឲ្យនាងមានគូសកលឆាប់មែនហើយក្មួយសារិកានោះមានរូបឆោមល្អប្រពៃណាស់តែដូចជាគ្មានអ្នកណាមើលឃើញសោះអស់កូនកំមអ្នកផងទាំងពួងសឹងតែមានប្តីអស់ទៅហើយហេតុនេះសូមព្រះតបងជួយទស្សន៍ទីរំពឹងមើលតើគូព្រេងរបស់នាងមកដល់ហើយនៅឬក៏អាត្មាជាអ្នកត្រង់ធរជាអ្នកវៀងចាក់លោកីវិស័យអស់ហើយពុំគប់បីមកដឹងឮរឿងក្រហាស់បែបនេះទេប៉ុន្តែដោយហេតុថាញោមញាតទាំងអស់ធ្លាប់មានសទ្ធាជ្រះថ្លារាប់អានអាត្មាដោយស្មោះយូរមកហើយនោះអាត្មាជួយរំពឹងមើលបន្តិចចុះ
តើដំណើរហេតុយ៉ាងណាបានជាសារិកាក្រមមានគូព្រេងដូចគេម្លេះសូមទ្រង់ប្រពន្ធដល់កូនក្មួយផងចុះព្រោះនៅភ្នំខ្ជូលនេះខ្ញុំប្រការណាមិនដឹងជឿលើអ្នកណាក្រៅពីព្រះអង្គឡើយបើព្រះអង្គមានបន្ទូលយ៉ាងណាគឺពិតជាយ៉ាងនឹងហើយញាណវិបស្សនារបស់អាត្មារំពឹងឃើញថានាងសារិកានឹងមានគូព្រេងមកដល់ក្នុងពេលឆាប់ៗនេះហើយគេជាអ្នកចេះដឹងមានប្រវត្តិជាអ្នកបួសត្រង់ធម៌តែបានសឹកលីចាកព្រះភ្នោះទៅជាបណ្ឌិតមានកិត្តិយសក្លាហានជួយសង្គ្រោះប្រជារាស្ត្រក្នុងភូមិពេលមានគ្រោះអាសន្នទៀតផងព្រះហើយគេជាបណ្ឌិតជាអ្នកក្លាហានជួយសង្គ្រោះភូមិស្រុកយើងផងតើគេមកពីស្រុកណាបើនៅក្នុងភូមិស្រុកយើងនេះគ្មានកូនចៅអ្នកណាបួសដែលគួរឲ្យសង្ឃឹមបែបនេះសោះអាត្មាក៏មិនដឹងដែរណែអឯងបើចាស់ព្រះបទុមតបោះត្រង់មានអំណាចស្វែងរកសច្ចធម៌និងយុត្តិធម៌ដែលការពីការលះបង់កិលេសតណ្ហាគ្រប់បែបយ៉ាងជាការប្រសើរប្រពៃមួយអន្លើហើយគិតឲ្យជ្រៅជ្រះទៅគឺតាបាសនោះជាមនុស្សអត់ភ័ព្វមិនក៏អាចនិយាយថាលោកជាមនុស្សអត់ភ័ព្វយ៉ាងនេះទៅវិញបានជាយើងថាលោកជាមនុស្សអត់ភ័ព្វព្រោះរកប្រពន្ធកូនតាវងប្រកលដូចគេមិនបានអំបានព្រះពុទ្ធជាអង្គម្ចាស់ស្ដេចក៏មានមហេសីមានរាជបុត្ររួចតបលាចេញទៅសាងព្រះភ្នោះចុះព្រះតាបាសមិនមិនរកប្រពន្ធកូនតាពុជពងដូចគេតាពីរបស់សត្វស្លាប់ទាំងគូនោះខុសឬមួយត្រូវហេតុអីក៏ពួកវានិយាយបញ្ឆិតបញ្ឆៀងឲ្យអញយ៉ាងនេះតាបោះកុំជឿពាក្យសត្វស្លាប់ទាំងនោះឲ្យសោះវានឹងនាំឲ្យតាបោះដាច់សិលដាច់ធំដែលខំសន្សំជាយូរឆ្នាំមកហើយណែតាបោះចូលឯងពិចារណាឡើងវិញការពិតពាក្យសម្ដីរបស់សត្វស្លាបជាពាក្យប្រកបដោយសច្ចធម៌ទាំងអស់ឯងមិនទាន់ហួសពេលនឹងកសាងគ្រួសារបន្តពូជពង្សនោះទេគឺវាស្ថិតនៅលើភាពបរិសុទ្ធនិងស្មោះត្រង់និងចិត្តរបស់យើងបើឯងសឹកមានប្រពន្ធមានកូនហើយចាំមកបួសវិញជាការប្រពៃឯងលែងត្រូវសត្វស្លាបរិគុណថាជាមនុស្សឥតភ័ព្វទៀតហើយតាអញត្រូវដោះស្រាយយ៉ាងណាដើម្បីកុំឲ្យខុសទាំងផ្លូវលោកនិងផ្លូវធម៌ព្រមទាំងកុំឲ្យសាប់ស្លាប់ជេរបញ្ឆិតបញ្ឆៀងឲ្យអញបាន